วิทยุออสเตรเลียส่งสภาคุมประมิตรเนสดับจิตติรอบอ่านเวลานี้มองบุญรศิลมองในติกรงเมลเบิร์นและเตรนึงมองดอกปีทั้งไงตรองมองในกัมพูชีขยมสกสดพร้อมแต่งสหการายปีบรรทุกสายในติกรงเมลเบิร์นส่งจูนการวิทย์สายระยะเปลมวยมองระบบเรดิโอออสเตรเลียประจำทั้งไงประหัวตีพรำขยันูชนามปีปอนดับใบได้มีเนตีปอร์มีนประจำทั้งไงเนตีประกาศปัจจุบันหนึ่งกรรมวิธีสันติเนียมเตะประจำทั้งไงขนมเนตีประกาศปัจจุบันทั้งไงนี้เนียนียงยมวิมลามีนวัยหมกจุ่มเรียบจูนคลาได้ปะจ่าสมอกุลลกโซสมจิมรีบสัวปริบัติจ่าในตีประกาศปัจจุบันนี้งานนี้มีระบายก๊าซได้อมปีอากาศในยุคทานปนธนิกีเลือกแผนกาปรามชนำนำใบบงการกาจุยตอนดัดเตลเลอภายในวิสัยมนุษย์ทอดหนึ่งภายในสวัสดิภีบระบายการมือติดได้อมปีปัญหาเพลทนอลหนึ่งปัญหาอคิสนีในขาดซิมรีบหนึ่งประชีพโปรตโอนท้ายปีตุ่มเด้งลางคล้ายบรรทออปีรถถาพิบาลปุงเริงกาโปรโมทปนจ่าบ่าเรียนในขนมการวิธีสันนิยมเตะทั้งในวิ่งโลกคนละเมียนเอาไว้หมกจุ่มเรียบได้บ้างบัดสมองคนให้จุ่มเรียบสู่ประเมินในทั้งในประหอนี่เปิดประกอบนะประเทศอับบอลในทั้งในยืนหนึ่งไปเพียสามปีประชัยวิเชียจับยกตัวหนึ่งในปีจำง่ายหรืออังกฤษไฮทา remote sensing technology บัดไอทั้งในยืนหนึ่งเป็นเด็ดมือต่อเลือทาตาไว้เตยเชียประชัยวิเชียจับยกตัวหนึ่งในปีจำง่ายให้เกอาปราประชัยวิเชียนี่สำหรับสกรรมเพียบไอคลาบัตเกโยเวตาอนวันในขนมพนายไอคลาให้สอบไงนั่งตาปัจจัยวิเชียจับยกตนในปีจำไงนั่งคือเก็บปลาในกระไรนาคลาให้ขนมกลมนองไว้ทั้งนี้ยังมีนเวียคมันคือโลกลาเวหาบาทโจรวมจมวยเปรย์มัดกรรมที่วิจโอสราลีเยือนในทั้งนี้ในขนมบรรทุกสายสำเร็จระบายเยือนบาทไอ้จังเต้บัสนจีในทั้งนี้ปริมาณมีบ่มน้องหรือก็มีจำนาปารอมแต่ตรงหนึ่งประเทศนับบอททั้งนี้ให้จองสไฟน์โยลต่างออกนี่ท่าตาเอาไว้เต้จีปัจจัยวิจีจับยกตนในปีจำงายนั้นบาดปริมาณอาโจรวมจมูกการวิธีระบายยืงคือพญาซาเอสเอ็มเอสมอกเลยโบหกสมุยบุญรอยมาภัยปรำปีจัดสปีจัดสปีนั่งจัดสปีบาดหายยืงหนึ่งหายชั่วเตอร์ปริมาณวิ่งบาดดำใบกมายปริมาณอ๋อจำนายปัวบาดให้เบอร์มันจังเทปริมาณก็อาโจรวมกรรมที่สันตินีมาเตะว่ายังแค่นี้บานตามระยะเฟซบุ๊กระบบยังผ่อนได้บาดได้โจตัวตุ่มปัวเฟซบุ๊กระบบวิจิโอสนาลีบาดให้อาชลอนชลายหรือก็สู่สำนวนเซนเซในเลือกเฟซบุ๊กบานจังจูปริมาณในเปลพาเจคลาเมาตินีบาดบ่าวคุณจีบันโตติดนี้สมลงในอินจิสตาปอร์มีนประจำทั้งไงជាដំបូងសូមជូនមេតិការព័ត៌មានសំខាន់ៗលោកមុំស្នងដូថាបកសង្គ្រោះជាតិនៅអូស្ត្រាលីមានចរិតរើសអើងមជ្ឈមណ្ឌលសិទ្ធិមនុស្សនៅកម្ពុជានឹងបើកកិច្ចពិភាក្សាលើស្ថានភាពសេរីភាពបញ្ចេញមតិក្រសួងសុខាភិបាលណែនាំឲ្យប្រជាពលរដ្ឋថែរក្សាសុខភាពពេលអាកាសធាតុចុះត្រជាក់ការព្រមព្រៀងផ្អាកបាតកម្មបណ្ដោះអាសន្ននៅថៃនិងព្រឹត្តិការណ៍មួយចំនួនទៀតតទៅនេះអ្នកស្រីប៊ុនលូវីសដានិងខ្ញុំបាទសុកសោតសូមជូនព័ត៌មានពិស្ដាស្ថានភាពបញ្ចេញមតិនៅប្រទេសកម្ពុជានៅតែមានសភាពដណ្ដើមបើទោះបីជាសេរីភាពបញ្ចេញមតិត្រូវបានធានាដោយរដ្ឋធម្មនុញ្ញច្បាប់ជាតិនិងអន្តរជាតិយ៉ាងណាក្ដីនេះបើយោងតាមសេចក្តីប្រកាសព័ត៌មានដែលចេញដោយមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាលិខិតដដែលឲ្យដឹងទៀតថាមកទល់ប្រមាណឆ្នាំចុងក្រោយនេះប្រជាពលរដ្ឋខ្មែរជាច្រើនហ៊ានបញ្ចេញមតិជាសាធារណៈប៉ុន្តែសេរីភាពនៃការនិយាយស្តីបែបនោះមានតែនៅលើប្រព័ន្ធអ៊ីនធឺណិតប៉ុណ្ណោះម្យ៉ាងវិញទៀតសេចក្តីក្លាហានតវ៉ាតែងរងការបង្ក្រាបយ៉ាងធ្ងន់ធ្ងរពីខាងអាជ្ញាធរដែលកន្លងមកបានបណ្តាលឲ្យប្រជាពលរដ្ឋស្លូតត្រង់រងគ្រោះរហូតដល់បាត់បង់ជីវិតមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏នឹងរៀបចំសិក្ខាសាលាបូកសរុបជុំវិញស្ថានភាពសេរីភាពបញ្ចេញមតិនៅថ្ងៃសុក្រស្អែកនេះផងដែរក្រោមប្រធានបទស្ថានភាពសេរីភាពបញ្ចេញមតិលោកមុំសំណងដូប្រធានសមាគមអ្នកប្រជាធិបតេយ្យបានសម្ដែងការខកចិត្តនៅគ្រាដែលរូបលោកនិងសមាជិករបស់សមាគមទទួលរងការរើសអើងពីសំណាក់សមាជិកគណៈបកសង្គ្រោះជាតិនៅប្រទេសអូស្ត្រាលីលោកថ្លែងប្រាប់វិទ្យុអូស្ត្រាលីជាខេមរៈភាសាបែបនេះ
ក្នុងអំឡុងពេលដែលលោកបាននឹងកំពុងធ្វើដំណើរទស្សនកិច្ចនៅប្រទេសអូស្ត្រាលីដើម្បីធ្វើការរៃអង្គាសប្រាក់ទៅជួយប្រជាពលរដ្ឋក្រីក្រនៅក្នុងប្រទេសកម្ពុជាប្រធានសមាគមអ្នកប្រជាធិបតេយ្យរូបនេះបានបន្តថាក្នុងនាមជាអ្នកប្រជាធិបតេយ្យដូចគ្នាលោកមានការខកចិត្តជាខ្លាំងនៅពេលដែលមានការប្រកាន់បាក់ពួកក្នុងចំណោមពលរដ្ឋខ្មែរនៅឯនាយសមុទ្រពូតូចិត្តមែនតែនចំពោះអ្នកប្រជាធិបតេយ្យជាពិសេសគណៈបកសំរងស៊ីនិយាយម្ដងទៀតហើយជាពិសេសគណៈបកសង្គ្រោះជាតិមែនសង្គ្រោះជាតិពូជាសមាគមពូប្រកាសថាពូអត់មានចូលធ្វើនយោបាយទេហើយមិនត្រឹមតែពូប្រកាសអត់ធ្វើនយោបាយទេពូគ្រប់គ្រងគណៈបកសង្គ្រោះជាតិចូលរួមធ្វើយុទ្ធនាការបោះឆ្នោតពេលណាដែលពូធ្វើដំណើរមកអូស្ត្រាលីក៏ដូចជាប្រទេសផ្សេងៗគេថាអានឹងសមាគមតើមែនគណៈបកសពរងស៊ីណាមែនគណៈបកសង្គ្រោះជាតិណាគុំទៅជួបវាហើយខ្ញុំស្អប់គណៈបកប្រជាជនអារឿងប្រកាន់គណៈបកយល់ទេពូមកគួរអបអសាទរពីពូគ្រប់គ្រងតើប៉ិនគេទុកពូដូចជាសត្រូវចឹងអានេះមិនមែនសមរងស៊ីទេអានេះមិនមែនសង្គ្រោះជាតិទេអានេះសមាគមទេលោកមុំសំណងដោដែលជាទូទៅក៏គេក៏ស្គាល់លោកថាជាម្ចាស់វិទ្យុសម្បុកឃុំកន្លងមកធ្លាប់ជាប់ពន្ធនាគារជាច្រើនលើកមកហើយដោយសារតែលោកហ៊ានចេញមុខរិះគន់ចំចំលើរដ្ឋាភិបាលកម្ពុជាសេចក្តីរាយការណ៍មួយឲ្យដឹងថារដ្ឋាភិបាលអាល្លឺម៉ង់បានចុះហត្ថលេខាផ្តល់ប្រាក់ជាង64លានដុល្លារសម្រាប់គម្រោងរយៈពេល2ឆ្នាំផ្នែកសុខភាពអភិវឌ្ឍជនបទកំណែទម្រង់អភិបាលកិច្ចនិងអប់រំយោងតាមសេចក្តីប្រកាសព័ត៌មានដែល Radio Australia ទទួលបាននៅថ្ងៃប្រហ័សនេះបានឲ្យដឹងថាកិច្ចព្រមព្រៀងផ្តល់ជំនួយនេះត្រូវបានចុះហត្ថលេខាដោយមន្ត្រីជាន់ខ្ពស់ក្រមប្រឹក្សាអភិវឌ្ឍកម្ពុជានិងលោក Andrea Perfel មន្ត្រីជាន់ខ្ពស់នៃក្រសួងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចនិងអភិវឌ្ឍសហព័ន្ធអាល្លឺម៉ង់ប្រភពដដែលបន្តថាទឹកប្រាក់ប្រមាណជា27លានដុល្លារត្រូវបានបែងចែកទៅវិស័យសុខាភិបាលជាង26លានដុល្លារសម្រាប់អភិវឌ្ឍជនបទជាង5លានដុល្លារសម្រាប់កំណែទម្រង់អភិបាលកិច្ចសំទោសសម្រាប់កំណែទម្រង់អភិបាលកិច្ចនិង5លានដុល្លារទៀតសម្រាប់ការសិក្សានិងស្រាវជ្រាវលោក Andrea Perfel បានថ្លែងថាជំនួយទាំងនេះគឺដើម្បីចូលរួមចំណែកជួយប្រទេសកម្ពុជាក្នុងការកាត់បន្ថយភាពក្រីក្រស្ដែងចេញពីឆន្ទៈរបស់រដ្ឋាភិបាលអាល្លឺម៉ង់ក្នុងការបន្តគាំទ្រកិច្ចប្រឹងប្រែងរបស់កម្ពុជាកិច្ចសហប្រតិបត្តិការកម្ពុជាអាល្លឺម៉ង់មានគោលដៅពង្រឹងការលើកកម្ពស់សិទ្ធិមនុស្សនិងការចូលរួមចំណែកកែលម្អជីវភាពរស់នៅរបស់ប្រជាជនកម្ពុជាហេរញ្ញបទានសហប្រតិបត្តិការដែលផ្ដល់ដល់រដ្ឋាភិបាលអាល្លឺម៉ង់ចាប់ផ្ដើមតាំងពីទំនាក់ទំនងកម្ពុជាអាល្លឺម៉ង់ក្នុងឆ្នាំ1960ដែលមានទំហំទឹកប្រាក់ប្រមាណជា303លានអឺរ៉ូមន្ត្រីសាលារាជធានីភ្នំពេញក្រុមអង្គការសង្គមស៊ីវិលនិងសមាជិកចម្រុះពាក់ព័ន្ធនឹងជួបពិភាក្សាគ្នានៅរសៀលថ្ងៃប្រហ័សនេះដើម្បីពិភាក្សាលើសំណើរៀបចំទិវាសិទ្ធិមនុស្សជាអន្តរជាតិសំទោសទិវាសិទ្ធិមនុស្សអន្តរជាតិខួបលើកទី65នៅថ្ងៃទី10ខែធ្នូខាងមុខនេះលោកកាឆែនាយករដ្ឋបាលសាលារាជធានីភ្នំពេញបានមានប្រសាសន៍ថាកិច្ចប្រជុំពិភាក្សាអំពីសំណើប្រារព្ធពិធីទិវាសិទ្ធិមនុស្សអន្តរជាតិរវាងផ្នែកពាក់ព័ន្ធនានាបានចាប់ផ្ដើមនៅម៉ោង 2:30 នាទីថ្ងៃទី5ខែធ្នូនេះនៅសាលាក្រុងភ្នំពេញលោកកើតឆែបានឲ្យដឹងថែមទៀតថាសមាជិកចូលរួមកិច្ចប្រជុំនេះមានលោកជួនសវណ្ណស្នងការនគរបាលរាជធានីភ្នំពេញលោករតស្រៀងមេបញ្ជាការកងរាជអាវុធហត្ថធានីរាជធានីភ្នំពេញនិងអាជ្ញាធរមូលដ្ឋានពាក់ព័ន្ធលោកសួនប៊ុនស័កប្រធានលេខាធិការសំទោសប្រធានលេខាធិការដ្ឋានគណៈកម្មការកម្មាធិការប្រព្រឹត្តកម្មនៃក្រមសម្ព័ន្ធអង្គការសង្គមស៊ីវិលនឹងជាតំណាងឲ្យក្រុមអង្គការសង្គមស៊ីវិលឲ្យដឹងថានឹងចូលរួមតាមការណាត់ជួបរបស់មន្ត្រីសាលារាជធានីនៅរសៀលថ្ងៃនេះកាលពីថ្ងៃទី4ខែវិច្ឆិកាលោកសួនមន្សាក់បានដាក់លិខិតជូនលោកប៉ាសុជាតិវងអភិបាលរាជធានីភ្នំពេញស្នើសុំទីលានប្រជាធិបតេយ្យដើម្បីរៀបចំអបអរសាទរខួបទី65នៃសេចក្តីប្រកាសជាសកលស្តីអំពីសិទ្ធិមនុស្សនៅថ្ងៃទី10ខែធ្នូលោកបនស័កឲ្យដឹងទៀតថាជារៀងរាល់ឆ្នាំក្រុមអង្គការសង្គមស៊ីវិលតែងប្រពៃទិវាសិទ្ធិមនុស្សនេះដែលបានអនុម័ត
អនុម័តនិងប្រកាសជាសកលដោយអង្គការសហប្រជាជាតិនៅឆ្នាំ1948លោកបន្តថាឆ្នាំនេះពិធីអបអរសាទរខួបទី65ក្រោមប្រធានបទយើងទាំងអស់គ្នាលើកស្ទួយនឹងការពារយុត្តិធម៌សង្គមនិងរៀបចំនៅព្រឹកថ្ងៃទី10ធ្នូនាទីលានប្រជាធិបតេយ្យចាប់ពីម៉ោង7ព្រឹកដល់ម៉ោង 6:30 នាទីល្ងាចរដ្ឋមន្ត្រីក្រសួងវប្បធម៌ប្រទេសកម្ពុជានិងបារាំងដែលតំណាងឲ្យរដ្ឋាភិបាលនៃប្រទេសទាំងពីរបានចុះហត្ថលេខាលើកិច្ចព្រមព្រៀងមួយស្ដីពីសហផលិតកម្មភាពយន្តក្នុងគោលបំណងពង្រឹងកិច្ចសហប្រតិបត្តិការវិស័យភាពយន្តនិងលើកតម្លៃបេតិកភណ្ឌភាពយន្តរួមនៃប្រទេសទាំងពីរពិធីនេះបានប្រារព្ធឡើងកាលពីយប់ថ្ងៃទី4ខែធ្នូឆ្នាំ2013ម្សិលមិញនេះនៅសណ្ឋាគារ Sofitel ក្នុងក្រុងសៀមរាបលោកស្រីភឿងសកុណារដ្ឋមន្ត្រីក្រសួងវប្បធម៌និងវិចិត្រសិល្បៈនៃកម្ពុជាបានមានប្រសាសន៍ថានេះគឺជាលើកទី1ហើយដែលប្រទេសកម្ពុជាបានចុះកិច្ចព្រមព្រៀងស្ដីពីសហផលិតកម្មភាពយន្តជាផលិតផលភាពយន្តជាតិនៃប្រទេសទាំងពីរនិងទទួលស្គាល់ដោយរដ្ឋាភិបាលប្រទេសទាំងពីរជាពិសេសវាជាផ្នែកមួយក្នុងការបង្កើនចំណេះដឹងដល់សិល្បៈខ្មែរលើវិស័យភាពយន្តបតាមន្ត្រីកម្ពុជាបានឲ្យដឹងថានេះជាសម្បទានដ៏ធំមួយពីសំណាក់រដ្ឋាភិបាលប្រទេសបារាំងផ្ដល់ឲ្យកម្ពុជាព្រោះជាការលើកទឹកចិត្តដល់ផលិតករភាពយន្តខ្មែរផងនិងជាការទាក់ទាញទឹកចិត្តភ្ញៀវទេសចរបរទេសឲ្យបានស្គាល់ប្រទេសខ្មែរកាន់តែច្បាស់ថែមទៀតផងហើយការផលិតខ្សែភាពយន្តនេះគឺសំដៅលើភាពយន្តឯកសារនិងភាពយន្តជីវចលសម្រាប់តែធ្វើអាជីវកម្មនៅក្នុងរោងភាពយន្តប៉ុណ្ណោះហើយលោកអ្នកកញ្ញាទាំងអស់កំពុងតាមដានស្ដាប់នីតិព័ត៌មានរបស់វិទ្យុអូស្ត្រាលីក្រសួងសុខាភិបាលចេញសេចក្តីប្រកាសព័ត៌មានអំពាវនាវឲ្យប្រជាពលរដ្ឋកម្ពុជាបង្កើនការយកចិត្តទុកដាក់ផ្នែកថែទាំសុខភាពស្របពេលដែលអាកាសធាតុចុះត្រជាក់ជាពិសេសកុមារនិងមនុស្សចាស់ដែលងាយឆ្លងជំងឺរាករូសតាមរដូវកាលដូចជាផ្ដាសាយរលាកបំពង់កនិងរលាកពោះវៀនក្រពះជាដើមសេចក្តីប្រកាសព័ត៌មានដដែលចុះផ្សាយនៅថ្ងៃទី4ធ្នូបានបញ្ជាក់ថាមនុស្សចាស់និងក្មេងៗគួរត្រូវបង្កើនការថែរក្សាសុខភាពដោយស្លៀកពាក់ខោអាវដែលអាចជួយថែរក្សាកម្ដៅក្នុងខ្លួនក្រសួងធនធានទឹកនិងឧតុនិយមក៏បានចេញសេចក្តីប្រកាសព័ត៌មានអំពាវនាវឲ្យមានការប្រុងប្រយ័ត្នដែរថាតំបន់មួយចំនួនក្នុងប្រទេសកម្ពុជានឹងអាចមានអាកាសធាតុចុះត្រជាក់ចាប់ពីចន្លោះខែធ្នូទៅពាក់កណ្ដាលខែមករាឯកអគ្គរដ្ឋទូតរបស់ប្រទេសទីមួរខាងកើតប្រចាំប្រទេសអូស្ត្រាលីបានបញ្ជាក់ជាមួយប្រទេសអូស្ត្រាលីថាប្រទេសទាំងពីរនៅតែជាមិត្តដ៏ល្អទោះបីមានបញ្ហាការទូតខ្លះជុំវិញការចោទប្រកាន់លើការលួចយកការក្តីប្រទេសទីមួរខាងកើតនឹងដាក់បណ្ដឹងនៅថ្ងៃនេះដើម្បីលុបចោលកិច្ចព្រមព្រៀងប្រេងឆៅនិងឧស្ម័នដែលមានតម្លៃ40,000,000 ដុល្លារជាមួយនឹងប្រទេសអូស្ត្រាលីប្រទេសទីមួរខាងកើតចោទអូស្ត្រាលីថាមានប្រៀបលើការចរចានានាដោយសារតែចារកម្មរបស់ភ្នាក់ងារស៊ើបការណ៍សម្ងាត់អូស្ត្រាលីដែលបានប្រព្រឹត្តឡើងក្នុងទីក្រុងដេលីលោក Abel Gutierrez ឯកអគ្គរដ្ឋទូតទីមួរខាងកើតបានប្រាប់កម្មវិធី Lightline នៃទូរទស្សន៍ ABC ថាអូស្ត្រាលីត្រូវតែធ្វើជាគំរូល្អសម្រាប់ប្រទេសតូចៗដូចជាទីមួរខាងកើតដើម្បីឲ្យប្រទេសដែលក្មេងខ្ចីដូចទីមួរខាងកើតបានរៀនសូត្រតាមក្រុមបាតុករប្រឆាំងរដ្ឋាភិបាលថៃនិងកងកម្លាំងរក្សាសន្តិសុខបានឯកភាពគ្នាធ្វើការបញ្ឈប់វិវាទបណ្ដោះអាសន្នសិនគណៈដែលប្រទេសជាតិទាំងមូលធ្វើការប្រារព្ធខួបកំណើតព្រះមហាក្សត្រថៃដែលពលរដ្ឋថៃគោរពកោតខ្លាចថ្ងៃដែលគ្មានហិង្សាបានកើតឡើងបន្ទាប់ពីប្រមាណថ្ងៃដែលពពេញទៅដោយភាពខូចខើនៅពេលដែលប៉ូលីសបានបើករណាំងឲ្យបាតុករចូលទៅក្នុងបរិវេណវិមានរដ្ឋាភិបាលនិងទីស្នាក់ការធំរបស់ប៉ូលីសក្រុងក្រុមបាតុករទាំងអស់បានសហការគ្នាជាមួយអាជ្ញាធរនានាដើម្បីបោសសម្អាតបរិវេណវិមានប្រជាធិបតេយ្យដែលបាតុកររាប់ពាន់នាក់បោះតង់ជាង1ខែមកហើយដើម្បីផ្ដួលរំលំរដ្ឋាភិបាលលោកស្រីយីងឡាក់បរិវេណនេះនឹងត្រូវប្រើជាកន្លែងអបអរខួបកំណើតទី86ព្រះវស្សារបស់ព្រះមហាក្សត្រភូមិបុណ្យដែលជាទម្លាប់គឺត្រូវមានការគោរពកោតខ្លាចហើយមិនត្រូវមានហិង្សាទេជាលោកជូបៃដិនអនុប្រធានាធិបតីសហរដ្ឋអាមេរិកបាននិយាយអំពីភាពចាំបាច់ក្នុងការឲ្យមានទំនុកចិត្តគ្នាជាមួយនឹងប្រទេសចិនក្នុងបរិយាកាសតឹងតែងដោយសារការប្រកាសការពារដែនអាកាសរបស់ក្រុងប៉េកាំង
លោកโจไบเดននិយាយថាសម្ព័ន្ធភាពរវាងក្រុង Washington និងក្រុង Pekin ត្រូវតែផ្អែកលើការទុកចិត្តគ្នាក្នុងកិច្ចប្រជុំមួយជាមួយនឹងលោកប្រធានរដ្ឋ Xi Jinping ក្នុងក្រុង Pekin លោកโจไบเดนបាននិយាយថាទំនាក់ទំនងរវាងអាមេរិកនិងចិននឹងប៉ះពាល់ដល់ដំណើរប្រព្រឹត្តនៃសតវត្សទី21លោកโจไบเดนក៏បានពិពណ៌នាលោកប្រធានរដ្ឋចិនថាជាមនុស្សស្មោះត្រង់និងមានការស្ថាបនាហើយលោកថាការពង្រឹងទំនាក់ទំនងថ្មីមួយនេះគឺជាគុណនេះគឺគុណសម្បត្តិទាំងពីររបស់លោកប្រធានរដ្ឋចិនជាការចាំបាច់ខ្លាំងណាស់ជាការឆ្លើយតបមកវិញលោកស៊ីជីងពីងបានហៅលោកโจไบเดนថាជាមិត្តចាស់ម្នាក់លោកបន្ថែមថាលោកសរសើរលោកโจไบเดนចំពោះការតាំងចិត្តរបស់លោកដើម្បីពង្រឹងសម្ព័ន្ធភាពរវាងសហរដ្ឋអាមេរិកនិងចិនប៉ុន្តែលោកស៊ីជីងពីងក៏បានបន្ថែមដែរថាទិដ្ឋភាពភូមិសាស្ត្រក្នុងតំបន់កំពុងតែមានការកែប្រែយ៉ាងខ្លាំងហើយស្មុគស្មាញទៀតផងប្រិមត្តកំពុងតាមដានស្ដាប់ Radio Australia នាទីព័ត៌មានពេលនេះចប់តែប៉ុណ្ណោះសំទោសតែប៉ុណ្ណេះជាបន្តសូមជូនការសិក្សាភាសាអង់គ្លេសប្រចាំថ្ងៃការសិក្សាអង់គ្លេសនៅក្នុងថ្ងៃនេះមានលក្ខណៈប្លែកបន្តិចយើងខ្ញុំសូមលើកយកការប្រើប្រាស់ភាសាអង់គ្លេសរបស់អ្នកប្រើប្រាស់ Facebook នានាដែលមានកំហុសឆ្គងយកមកកែសម្រួលឲ្យត្រូវតាមក្បួនខ្នាតជាភាសាអង់គ្លេសដើម្បីងាយស្រួលស្ដាប់បានមិនយល់ច្រឡំថ្ងៃនេះមានអ្នកប្រើ Facebook ម្នាក់បាននិយាយពីបទពិសោធន៍របស់លោកក្នុងការប្រើប្រាស់ផ្លូវផ្សារដីហុយដែលហុយសំពងមិនឈប់នោះជាភាសាអង់គ្លេសថា I experience with this road for more than 10 years. It's really keep name until now. ម្ដងទៀតលោកនិយាយថាលោកសរសេរថា I experience with this road for more than 10 years. It's really keep name until now. ដែលទំនងជាលោកចង់និយាយថាខ្ញុំមានបទពិសោធន៍ជាមួយផ្លូវនេះជាង10ឆ្នាំមកហើយវាពិតជារក្សាឈ្មោះវាបានរហូតដល់សព្វថ្ងៃបើចង់និយាយដូច្នេះជាភាសាអង់គ្លេសយើងខ្ញុំសូមជូនយោបល់ឲ្យនិយាយបែបនេះវិញថា I have traveled or I have been traveling on this road for more than 10 years. The conditions of the road have always matched its names perfectly. ម្ដងទៀត I have traveled or I have been traveling on this road for more than 10 years. The conditions of the road have always matched its name perfectly. យើងប្រើឃ្លាថា have done something ឬ have been doing something សម្រាប់សកម្មភាពអ្វីដែលយើងធ្វើអស់មួយរយៈពេលជាក់ស្ដែងហើយដែលយើងនៅតែអាចបន្តធ្វើតទៅទៀតបានជាបន្តទៅទៀតនេះសូមលោកអ្នកនាងជួបជាមួយអ្នកនាងយឹមវិមាលាចាសសូមអរគុណលោកសូចាជម្រាបសួរជាថ្មីប្រិមិត្តចាអំបញ្ញមិញឃើញថាការប្រើភាសាអង់គ្លេសអាចនឹងមានការខុសឆ្គងប៉ុន្តែកុំភ័យអីចាខុសហើយនៅតែសរសេរទៀតគេហៅថាអ្នកខ្លះហ្នឹងអញ្ចឹងជាបន្តចាសូមជូននៅរបាយការណ៍ចំនួន3ក្នុងនេតិព្រឹត្តិការណ៍បច្ចុប្បន្ននាយកពន្ធចាសសំទោសអគ្គនាយកដ្ឋានពន្ធនាគារនៃក្រសួងមហាផ្ទៃបានអញ្ជើញប្រធានពន្ធនាគារតាមបណ្ដាខេត្តឲ្យជួបពិភាក្សានៅទីក្រុងភ្នំពេញនៅព្រឹកថ្ងៃទី5ខែធ្នូនេះដើម្បីស្វែងរកយុទ្ធសាស្ត្រ5ឆ្នាំរហូតដល់ឆ្នាំ2018ក្នុងការបង្កើនការគ្រប់គ្រងទណ្ឌិតក្នុងផ្នែកសុវត្ថិភាពនិងផ្នែកមនុស្សធម៌លោកសស្វណ្ណរាធ្វើសេចក្តីរីការពិស្ដាគណៈដឹកនាំពន្ធនាគារបានដឹងថារដ្ឋាភិបាលមានផែនការគ្រប់គ្រងពន្ធនាគារឲ្យបានតាមបទដ្ឋានធានាឲ្យមានសន្តិសុខសុវត្ថិភាពសុខភាពនិងមនុស្សធម៌តាមវិធានសហប្រជាជាតិលោកនុតសានរដ្ឋលេខាធិការក្រសួងមហាផ្ទៃបានមានប្រសាសន៍ថាពន្ធនាគារនៅកម្ពុជាមានស្ថានភាពកាន់តែប្រសើរជាងមុនដោយលោកបានមានប្រសាសន៍ជាក់ថាការគ្រប់គ្រងពន្ធនាគារបានប្រែក្លាយពីការបិទទ្វារចាក់សោទៅជាការអប់រំស្ដារនីតិសម្បទាដល់ទាន់ដិតការដោះស្រាយបញ្ហាប្រឈមនៃភាពយឺតណែននៅក្នុងពន្ធនាគារនិងកេសនាលើកកម្ពស់លក្ខខណ្ឌរស់នៅរបស់ជនជាប់ឃុំរាជរដ្ឋាភិបាលបានចាត់វិធានការជាបន្ទាន់និងចាំបាច់មួយចំនួនដូចជារៀបចំជួសជុលលំអហេដ្ឋារចនាសម្ព័ន្ធពន្ធនាគារចាស់ចាស់ឲ្យស្របតាមបទដ្ឋានថ្មីដោយមានពន្លឺថ្ងៃនិងខ្យល់ចេញចូលគ្រប់គ្រាន់អនាម័យនិងបរិស្ថានល្អនៃការពង្រីកលទ្ធភាពផ្ទុកព្រមទាំងការសាងសង់ពន្ធនាគារថ្មីជាដើមឡើយយើងដំណើរការសាងសង់អគារសម្រាប់អនិច្ចជននិងអគារសម្រាប់ស្ត្រី
ដាច់ដោយឡែកពីជាគុំខាងរបស់បុរសលោកគួយបន្សល់អ្នកកិត្តិយសពន្ធនាគារទូតទាំងប្រទេសបានមានប្រសាសន៍ជាក់ថារដ្ឋាភិបាលបានធ្វើផែនការយុទ្ធសាស្ត្រ5ឆ្នាំដើម្បីបង្កើនការគ្រប់គ្រងពន្ធនាគារទូតទាំងប្រទេសឲ្យបានកាន់តែប្រសើរតាមរយៈការងារចំនួន5យ៉ាងគឺជាគោលការណ៍គន្លឹះសម្រាប់ការអនុវត្តការងារគ្រប់គ្រងពន្ធនាគារនិងជនជាប់ឃុំតាមវត្តឋានដែលជាឲ្យមានសន្តិសុខសុវត្ថិភាពសុខភាពនិងមនុស្សធម៌ស្របតាមគោលការណ៍អន្តរជាតិនិងវិធានសហប្រជាជាតិសម្រាប់គ្រប់គ្រងយុទ្ធសាស្ត្រគុំនិងគោលការណ៍កំណត់ទិសដៅចម្បងក្នុងការប្រែក្លាយពន្ធនាគារពីការគ្រប់គ្រងដោយផ្អែកលើសន្តិសុខអចលកមកជាការគ្រប់គ្រងដោយផ្ដោតទៅលើការអប់រំស្ដារនីតិសម្បទាដល់ទាន់ដឹកសូមចាត់ថាបច្ចុប្បន្ននេះនៅទូតប្រទេសកម្ពុជាមានទណ្ឌិតជា 14,500 នាក់លោកនុតសានបានមានផ្សាយចាត់ថាបច្ចុប្បន្នប្រាក់អាហាររបស់ទណ្ឌិតបានឡើងពី 1,500 រៀលក្នុងមួយថ្ងៃទៅ 2,800 រៀលហើយក៏មានសេវាព្យាបាលដល់ទណ្ឌិតទៀតផងលោកហ៊ុនសុផុលប្រធានពន្ធនាគារខេត្តបន្ទាយមានជ័យបានមានប្រសាសន៍ដោយប្រតិកម្មចំពោះព័ត៌មានថាមានទណ្ឌិតបានស្លាប់នៅពេលមានទឹកជំនន់បានលិចពន្ធនាគារបញ្ហាការទឹកជំនន់នៅទីមានជ័យនេះគឺអត់មានអ្នកទោសស្លាប់ហើយក៏អត់មានអ្នកទោសលង់ទឹកហើយក៏អត់មានអ្នកទោសរត់គេចខ្លួនដែរបាទបាននៅជោគជ័យយើងធ្វើនេះដោយសារមានកម្លាំងការពារសហការពីស្នងការអង្គរបាលមន្ត្រីពន្ធនាគារបានដឹងថារដ្ឋាភិបាលគ្រោងសង់ពន្ធនាគារ2បន្ថែមទៀតនៅខេត្តប៉ៃលិននិងខេត្តរដោមានជ័យអ្នកស្រីវ៉ាន់ហេលីតំណាងឧត្តមស្នងការសិទ្ធិមនុស្សនៃអង្គការសហប្រជាជាតិប្រចាំនៅកម្ពុជាបានមានប្រសាសន៍ដោយជំរុញដើម្បីធានាឲ្យមានការគ្រប់គ្រងពន្ធនាគារបែបមនុស្សធម៌សិទ្ធិមនុស្សគឺត្រូវតែជាផ្នែកសំខាន់មួយនៃផែនការគ្រប់គ្រងពន្ធនាគារល្អនៅមាត្រាទី10នៃកតកសញ្ញាអន្តរជាតិស្តីពីសិទ្ធិធ្វើនយោបាយនិងសិទ្ធិពលរដ្ឋនឹងបានផ្ដល់ការធានាដល់បុគ្គលទាំងអស់ដែលត្រូវបានដកហូតសេរីភាពនិងអាចទទួលបាននូវការប្រព្រឹត្តមកលើក្នុងលក្ខណៈមនុស្សធម៌និងភាពផ្លៃថ្នូរជាមួយគ្នានេះទៀតលោកមេធាវីសុកសំអឿនប្រធានក្រុមអ្នកច្បាប់ការពារសិទ្ធិកម្ពុជាក៏បានមានប្រសាសន៍ដោយលើកអំពីកង្វះសេវាផ្នែកច្បាប់ដើម្បីជួយទាន់ដិតលទ្ធផលជាសាលាថ្ងៃមុនដែលជាជួយធ្វើគេរៀបចំណាគឺថាទាន់ដិតដែលទទួលសេវាមេធាវីនេះមានតិចណាយ៉ាងច្រើន 10% 20% ឯងជាមួយគ្នានេះទៀតមន្ត្រីអង្គការសហប្រជាជាតិបានមើលឃើញអំពីការដឹកជញ្ជូនទណ្ឌិតដោយយឺតយ៉ាវនៅពេលត្រូវបញ្ជូនទៅសាលាឧទ្ធរដើម្បីជំនះក្តីឡើងវិញខ្ញុំសសវណ្ណរារាជឧសាលីធ្វើសេចក្តីរាយការណ៍ពីរាជធានីភ្នំពេញ Locally internationally this is Radio Australia ជាប្រិមត្តជាទីមេត្រីប្រជាពលរដ្ឋមួយចំនួននៅស្រុកអង្គរជុំនិងស្រុកស្រីស្នំនៅខេត្តសៀមរាបបានសម្ដែងនូវការមិនពេញចិត្តចំពោះបញ្ហាផ្លូវថ្នល់និងបញ្ហាអគ្គិសនីដែលបច្ចុប្បន្នបានធ្វើឲ្យមានការរំខានព្រមទាំងប៉ះពាល់ដល់ការប្រកបរបររកស៊ីប្រចាំថ្ងៃនិងស្ថានភាពជីវភាពក្នុងក្រុមគ្រួសារហើយបានសំណូមពរសុំការជួយសម្រួលដោះស្រាយលោកលីមសានធ្វើសេចក្តីរាយការណ៍លម្អិតពីខេត្តសៀមរាបមានមតិលើកឡើងនៅក្នុងវេទិកាសាធារណៈនៅក្នុងស្រុកអង្គរជុំកាលពីព្រឹកមិញនេះប្រជាពលរដ្ឋមួយចំនួនបានសម្ដែងនូវក្តីកង្វល់របស់ខ្លួនអំពីបញ្ហាផ្លូវថ្នល់ដែលមានការខូចខាតច្រើនកាលពីរដូវវស្សាកន្លងមកដែលមកដល់បច្ចុប្បន្ននេះនៅមិនទាន់បានជួសជុលនៅឡើយនោះទេនិងបញ្ហាអគ្គិសនីដែលនៅតែមានតម្លៃថ្លៃនៅឡើយដែលធ្វើឲ្យប៉ះពាល់ដល់ជីវភាពប្រចាំថ្ងៃរបស់ប្រជាពលរដ្ឋអ្នកខ្ញុំឈ្មោះអៀងសុភឿនជាសិស្សមកពីសាលាវិទ្យាល័យ28មករាក្នុងស្រុកស្រីស្នំចា៎អ្នកខ្ញុំសូមសំណូមពរទៅដល់រដ្ឋាភិបាលចា៎ធ្វើយ៉ាងណាគឺសូមធ្វើការជួសជុលផ្លូវដែលដាច់ដោយក្រុមហ៊ុនត្រៃឲ្យបានទាន់ពេលវេលាអ្នកខ្ញុំឈ្មោះច័ន្ទរស្មីមកពីវិទ្យាល័យអង្គរជុំនៅស្រុកអង្គរជុំចា៎តើបញ្ហាផ្លូវថ្នល់ពីស្រុកអង្គរជុំទៅស្រុកពូដែលមានការខូចខាតត្រូវជួសជុលឡើងវិញគឺនរណាអ្នកទទួលខុសត្រូវចា៎បញ្ហាអគ្គិសនីគឺមានន័យថាវាថ្លៃណាជួនណាប្រើប្រាស់ដាច់ភ្លើងពាក់ព័ន្ធនឹងបញ្ហាអគ្គិសនីនៅក្នុងស្រុកអង្គរជុំលោករតជុំអភិបាលស្រុកអង្គរជុំបានបញ្ជាក់យ៉ាងដូចនេះពាក់ព័ន្ធនឹងបញ្ហាអគ្គិសនីបញ្ហាអគ្គិសនីនេះកន្លងមកគឺអាជ្ញាធរអគ្គិសនីកម្ពុជាហើយនឹងអ្នកដែលផ្ដល់សេវាកនៅទីនេះគឺបានព្រមព្រៀងគ្នាថានឹងធ្វើការបញ្ចុះតម្លៃព្រោះថ្លៃអគ្គិសនីពីមុនពីដើមទីដែលយើងមិនទាន់មានជាប់ប្រព័ន្ធមកពីខាងសសរស្ដំគឺតម្លៃ3000
ใบโรยเรียลใบเปื้อนปีโรยเรียลตัวตามตะไลมาสุดก็ประเทศกรอยโมเมียนกรมพลมุ้ยคือกรมพลไอเอดีได้เกิดโมปีประเทศฝรั่งโดยประมาเซียนสำหรับผลิตทำปัวลักกิสนีประโดยจิวมาคือประโดยกามไอ้หมดดอลไงนี่คือยังบันเพลิงตอบเชือบมาเฮยโดยฉะนั้นเรื่องไงนี่โดยจะจ่อตะไลนู่ดอลมาเปื้อนผมบุญโรยใบแค่จอมโรยใบแค่จอมโรยเปียป้อนนังปัญหาพลัดนอลวิ่งนู่ลุเฮงสกเองประเทศมันตีอภิวัตจนบัดแคดสิมเรียบบาเมียนประสาท่าปัญหานี้เรียกระทับอีบ้านนังกระซุ่งกำปองยุงเกตุกดะนังเตรียมเธอการจุจุลผ่องได้เราไปพลัดเจ็ดเลยมวยมาพุ่มเยี่ยงแต่บางคนคาดดอยกาดักเลือดถึงงนยมสมบสไลท่ายมเมียนทับอีกาจุจุลรวยหายดอยทับอีกาบ่หันมองหายพลัดนังชี้จุ่มนุ้ยบ่หันมองวันแต่ยมสมสนองโปรตโอนโปรหนึ่งฉวายสก็ไม่คมจังอ้อถักยมบานตรำแต่ทื่อพลอยเอาทีวันแต่เอาขยมเนื้อกาเปียดเยอะล้านดักสระสัตว์ห้าสับเต้าหกสับเต้าแต่เวียโคยพลอยยมแต่ยมนั่งเทือมไม่ตีปังเดือดเลือดยาเท่าจังโปรโปรเชี่ยนิสัตจิตเซนังสมช่วยกาเปียพลอยนองพองสนองโปรจะมันนั่งเวงหายพลอยมวยเทียดปีปุ่มมองก็จุ้มจีพลอยกุมร้องระบอเอดีบีจังเพลย์นั่งกีกองตราปรามชนะปีปอนด์ดับรามบางกีไปจบสมบูรณ์เพียบบอกกีจังการทเวจุ่มนุ้ยระบอกเรเลยนี่เอเดบีได้ที่จุ่มนุ้ยระบอกเรจังเจี๊ยจุ่มนุ้ยอัดจุ่มนองยื่นคอมยอดจัดเกย์นะคอมไอ้กีเธอเลื่อนกันนะดำใบไอ้ไปเชียบรอดบานเธอตำนาสัวปนท้ายยื่นมันไอ้จะบอกคอมจัดเกย์ได้ผูกกีกองตราปรามชนะจังสมอาชีสไรพ้องพายจีจองปีปอนอบวนนี่ยืนนังบานกับเพลกับสู้ดาวละอ่อนหอยปันแท้สมเมฆคมสมจวายสร้องสมบลิไปอ่ำต่างอ้อเตยตะกาปีคือบองโอต่างอ้อคณีต่างไปเชี่ยวบัวรอดต่างอ้อเอาแต่เคยเลือดต่างงนยืนเหยียกาพยับตัวจวายสร้องตึ้งอันตรากรมนักขอดกับมอยกัดโจในสร้องใส่สนามถัดเพลย์คอยคาดได้ตักจมนนคางเรียระทาบ้าคางตีกับโดจีกับสูงสวายกรุ๊ปมาช่วยบายต่างอ้อสร้องต้นในนี้โยมเอาดับใบส้มทับกาตือเอดบีก็ได้วอลเบงได้ในขนมกาได้ขนมตือสักซานี้ยืมบานดักตือโจลในขนมครูมันรายนั่นแหละฮอตดอลฮอกสักซานั่นตูเตียงคายสำเรียบเบียกเกิดตือเชียบปีเอ๋ยกับโลเชียงปนแท้รงจำทับการอดพ้องนั่งทับกาเอดบีพ้องนั่งทับกาวอลแบงพ้องแล้วมีนปุ่มแรงอาร์ดีเอสมาปองช่วยเดียกยมนอมกีตมืออภิบาลร้องไข่สิมเรียบลุกสังหรือห้าบันตุตัวสกอร์ธานี่ชีวิตการมวยได้มีสระสำคัญนะสำหรับการเลือกแรงบอกบองโอนไปชีพประวัติปนใจการเรียบจำชีวิตการสาธารณะได้เรียบจำโดยอาญาโทสกหนึ่งคมสำหรับดอลออกกะดอลไปชีพประวัติเลือกแรงปีการลมบ้าหนึ่งปัญหาประชุมมวยจำนวนได้ทั่วไอ้ปั๊บปอลและการรวมเนื้อประจำไข่บอกปุ่มก้อนหายสมอยอาญาโทช่วยต่อสายนุก่อนเริ่มมีนกำลังเหนื่อยส้มเจ้าท่านี่เกี่ยววิติการลึกติใบขนงจำนองวิติการจำนวนบุญในวิติการสาธารณะได้เรียบจำล้างได้กรมประชาแคดสิมเรียบสำหรับชั้นนำปีปนดับใบหายสำหรับลึกติบุญได้เกี่ยวลึกจงกร้อยนึ่งประรบล้างเหลือไงตีดับมวยไข่ธนูในวัดบันตีใช้ขนงสกสุนิกมสำหรับตะเกียบปวดรถรถในขนงสกสุนิกมสกสไวล์หนึ่งสกกีแกรงขยมลิงสารเรียดโยออสตราเลียพูดในเดกาปีไข่สิมเรียบYou're listening to Radio Australia. ចាប្រិមត្តជាទីមេត្រីនៅក្នុងឱកាសនេះនាងខ្ញុំសូមជូននៅរបាយការណ៍ចុងក្រោយចាប្រជាពលរដ្ឋនៅតំបន់ភាគពាយ័ព្យត្អូញត្អែពីទំនិញឡើងថ្លៃហើយថាកសិផលរបស់កសិករលក់ចេញបានតម្លៃកាន់តែទាបលោកសុកសវីធ្វើសេចក្តីរាយការណ៍ពិស្ដារយៈពេលចុងក្រោយថ្មីៗនេះទំនិញស្ទើរសពសារពើបានហក់ឡើងស្ទើរគ្រប់មុខដែលធ្វើឲ្យប្រជាពលរដ្ឋនិងមន្ត្រីរាជការត្អូញត្អែអំពីជីវភាពរស់នៅប្រចាំថ្ងៃចំណែកកសិករក៏ជួបបញ្ហាដូចគ្នាដែរដោយសារតំណែងលើទីផ្សារចេះតែឡើងថ្លៃតែកសិផលរបស់ពួកគាត់បែរជាចុះថោកទៅវិញប្រជាពលរដ្ឋនៅក្រុងបាត់ដំបងលោកហៃបាននិយាយថាតំណែងឡើងថ្លៃនេះវាបានប៉ះពាល់យ៉ាងខ្លាំងដល់ប្រជាពលរដ្ឋទូទៅពិសេសអ្នកក្រីក្រដែលរកចំណូលបានទាបអ្នកមានលុយកាក់វាមធ្យមទេវាល្មមទេគ្នាចេះតែបោះស្រាយបានក៏ប៉ុន្តែអ្នកដែលក្រនោះមានការលំបាកបាទតំណែងចេះតែឡើងថ្លៃតាមអំពើចិត្តឥឡូវហ្នឹងខ្ញុំសង្កេតឃើញថាសូម្បីតែពីជើងកន្លែងខ្លះពីមុនលក់តា 5,000 ទេកន្លះគីឡូឥឡូវកន្លែងខ្លះ 5,500 6,000 តាមទៅចិត្តអ្នកឡើងពិសេសអ្នកដែលធ្វើការរត់នោះ
វាមិនសមាមាត្រនឹងតម្លៃពលិញនឹងទេម្យ៉ាងទៀតដំណាំកសិផលចុះថោបាទអ្នកទូទាត់ថោដូចពោតពីឆ្នាំទៅ1គីឡូក្រាមថ្លៃ1000ជាង1000រៀលជាងឥឡូវហ្នឹងនៅតែ700ជាងកសិករនៅស្រុកសំពោលូនដែលជាស្រុកជាប់ព្រំដែនខ្មែរថៃកញ្ញាធីរ៉ាបានត្អូញត្អែថាប្រជាពលរដ្ឋទើបតែងើបពីការរងគ្រោះដោយទឹកជំនន់ធ្ងន់ធ្ងរស្រាប់តែទំនិញលើទីផ្សារបែរជាហក់ឡើងថ្លៃខ្ពស់ទៅវិញធីរ៉ាបានប្រៀបធៀបថាតម្លៃទំនិញលើទីផ្សារកាន់តែថ្លៃតែកសិផលរបស់កសិករបែរជាចុះថោកដែលធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់កសិករពីថ្ងៃបងធ្វើដំណងផងហើយហ្នឹងធ្វើស្រូវបងទៅពេលអង្គអង្គឆ្លាតណាអត់មានទីផ្សារឡើងថ្លៃមកក៏កសិផលប្រជាពលរដ្ឋធ្វើអញ្ចឹងមកក៏មិនឯថាឲ្យហាងឆេងបានថ្លៃគូសំទៅបងមិនស្រើនេះថោកមែនតែនបងស្រើបងដឹងហាងឆេងហ្នឹងពីថ្ងៃមកកោតតែមកតែ50ហើយប្រជាពលរដ្ឋរអីបានទៅឯថាតែបើទឹកហើយថ្មីថ្មីគេហើយមកតោ50ហើយចាំកូនមីរួចទៅមកឲ្យឪវិញងាប់ហ្នឹងម្ចាស់អាជីវកម្មមួយកន្លែងនៅខេត្តបាត់ដំបងលោករវីបានថ្លែងថាបច្ចុប្បន្ននេះគាត់ពុំសូវមានអតិថិជនដូចមុននោះទេដោយសារតែទំនិញឡើងថ្លៃលោកបានថ្លែងថាលោកឡើងថ្លៃទំនិញនេះដោយសារតែការទារពន្ធនាំចូលពីមន្ត្រីច្រើនជាងមុនយើពិបាកទាំងជីវរដ្ឋហើយយើងអ្នកអាជីវករដូចគ្នាហើយយើងតម្លើងថ្លៃខ្លាំងគាត់ចេះតែត្អូញអញ្ចឹងទៅហើយយើងមិនចេះចង់តម្លើងទេធម្មតាឯវ៉ាន់យើងចង់យកមកចង់លក់ឲ្យតម្លៃដូចស្រុកគេអញ្ចឹងដែរប៉ុន្តែឯវ៉ាន់យើងឡើងទៅយកផ្ទាល់អញ្ចឹងទៅចូលមកអញ្ចឹងទៅគេគិតពន្ធខ្លាំងហើយអញ្ចឹងទៅយើងក៏ពិបាកលក់ដែរមានអាជីវករខ្លះតំណែងគាត់មិនប៉ះពាល់ទេប៉ុន្តែគាត់បោកបន្ថែមពួកគាត់បោកបន្ថែមទៀតតែអញ្ចឹងខ្ញុំគិតថាវាអត់សមរម្យទេអញ្ចឹងខ្ញុំគិតថាជាការឆ្លៀតឱកាសរបស់ពួកគាត់ធម្មតាទេដែលគេហៅថាឆ្លៀតបានពេលហ្នឹងឯងអ្នកមានប្រជាប្រដ្ឋម្នាក់នៅខេត្តបន្ទាយមានជ័យលោកប្រុសក៏បានសម្ដែងទស្សនៈរបស់ខ្លួនជុំវិញការឡើងថ្លៃតំណែងដូចនេះដែរមើលឃើញទៅរបស់គាត់ដែលគាត់តម្លើងពុនមកហ្នឹងវាខុសពីអាណត្តិមុនព្រោះអីអាណត្តិមុនព្រោះអីគេមានលុយកម្ចីឲ្យគេមានលុយពីបរទេសគេឲ្យយើងខ្ចីដល់គាត់បង្កើតមកតឯងអញ្ចឹងទៅគេអត់មានឲ្យគេខ្ចីឲ្យគាត់ខ្ចីលុយឲ្យគាត់មករកការប្រជាជនយើងនៅក្នុងនេះការត្អូញត្អែរនេះគេក៏សង្កល់ឃើញថាបន្ទាប់ពីរដ្ឋាភិបាលចាប់ផ្ដើមពង្រឹងការប្រមូលពន្ធលើទំនិញនាំចូលនិងគណៈពេទ្យកម្ពុជាកំពុងជាប់គាំងបាត់នយោបាយអូសបន្លាយជាង4ខែមកហើយលោកបណ្ឌិតកែមលីដែលស្រាវជ្រាវសង្គមឯករាជ្យមានប្រសាសន៍អំពីមូលហេតុនានាដែលនាំឲ្យទំនិញនៅក្នុងប្រទេសកម្ពុជាឡើងថ្លៃមិនឈប់ឈរដូចនេះទំនិញឡើងថ្លៃមានមូលហេតុច្រើនហេតុទី1បើសិនជាស្ថិតិនយោបាយប្រទេសជិតខាងជាពិសេសប្រទេសថៃនឹងមិនណោទេពីប្រទេសថៃជាប្រទេសផលិតហើយប្រទេសយើងជាប្រទេសប្រើប្រាស់អញ្ចឹងវាអាចកាន់ណាស្រុកគេឡើងថ្លៃនោះចូលមកវិញវាឡើងថ្លៃអានឹងរឿងមួយដែលរឿងទី2ដោយសារតែខ្មែរយើងនឹងអត់មានច្បាប់រស់ស៊ីប្រាច់មុខប៉ុន្តែអ្នកដែលមានបាក់ពួកជឿនទៅរស់ស៊ីប្រាច់មុខកាន់រស់ស៊ីប្រាច់មុខគាត់ធ្វើជួសជុលគ្រឿងនៅលើតារាងតម្លៃសេដ្ឋកិច្ចនឹងវាអាចឲ្យទំនិញនឹងឡើងថ្លៃអានឹងរឿងទី2ដែលសំខាន់ណារឿងទី3ដែលសំខាន់យើងអ្នករស់ស៊ីធំជឿនមានសមាគមដូចជាពីពាណិជ្ជកម្មដូចជាអីអញ្ចឹងគេចងគ្នាដើម្បីស្រាក់តម្លៃប៉ុន្តែចំពោះអ្នកទិញវិញដែលជាអតិថិជនវិញអត់មានបណ្ដាញសវត្ថិភាពការពារអញ្ចឹងគេឡើងថ្លៃសេដ្ឋកិច្ចហើយយើងមិនដឹងតវ៉ាទៅកន្លែងណាអាហ្នឹងរឿងទី3ដែលសំខាន់រឿងទី4ដែលសំខាន់ដំណេញឡើងថ្លៃបើសិនបើរដ្ឋយើងខ្វះសាច់ប្រាក់ខ្វះលុយហើយដឹងថាស្ថានភាពសេដ្ឋកិច្ចមិនល្អដោយសារតែយើងដើរវាខុសទៅទេអញ្ចឹងយើងចាប់ផ្ដើមតម្លើងពន្ធចាប់ដងរឹតយកពុនច្រើនទំនិញដែលធ្លាប់តែអត់បង់ពុនទំនិញដែលធ្លាប់តែរស់ស៊ីបង់កយហើយនាំចូលមកចាប់ដងបង់ពុនអញ្ចឹងវាត្រូវលក់ថ្លៃឬមួយក៏គេមិននាំមកម្ដងនាំមកម្ដងអាចចំនួនផលិតផលនៅក្នុងស្រុកហ្នឹងហើយនឹងចំនួន secondary ធូការហ្នឹងវាអត់មានតម្លៃទៀតវាអាចឲ្យឡើងថ្លៃម្ដងកាលណាយើងអត់មានប័ណ្ណចំហអត់មានឲ្យក្រុមហ៊ុនដេញថ្លៃបានបើកចំហអត់មានការប្រកួតប្រជែងតម្លៃច្រើនគឺអាចឡើងថ្លៃទៀតដល់ដូចព្រេងសាំងឬអីចឹងលោកកែមលីក៏បានថ្លែងបន្តថាការឡើងថ្លៃទំនិញលើទីផ្សារនេះបានប៉ះពាល់ធំជាងគេគឺមន្ត្រីឯកការកងកម្លាំងបដាអាវុធដែលមានប្រាក់ខែទាបនិងប៉ះពាល់ដល់កសិករកម្មករនិងប៉ះពាល់ប្រយោលដោយក្រុមឈ្មួញនិងម្ចាស់អាជីវកម្មបញ្ហាទាំងនេះដែលស្រាវជ្រាវសង្គមរូបនេះបានផ្ដល់អនុសាសន៍ដល់រដ្ឋាភិបាលគួរតែគិតគូរដោះស្រាយជាបន្ទាន់នៅឯបាត់នយោបាយនិងពិនិត្យមើលតម្លៃពន្ធគយជាដើមរដ្ឋាភិបាលជារួមទី1គឺត្រូវតែបំពេញអយ្យបត្រសម្រុះសម្រួលនយោបាយជាមួយគ្នាធ្វើការងារជាមួយគ្នាកែប្រែជាមួយគ្នាសង្គមជាមួយគ្នា
ដើម្បីជៀសវាងនៅអាសមុទ្រហើយនឹងខ្ចោតជួបពីកណ្ដាលទីកន្លែងនឹងបានអានឹងរឿងទី1បើសិនជាមិនអញ្ចឹងទេគឺមិនអាចនឹងធានានៅតម្លៃទំនិញបានទេអានឹងរឿងទី1រឿងទី2គឺពិនិត្យឡើងវិញនៅតម្លៃពន្ធគយពន្ធដានីតិវិធីនៃការបង់នីតិវិធីការនាំចូលបើមិនអញ្ចឹងទេគឺធ្វើជួបធ្វើធៀងសេដ្ឋកិច្ចគឺមិនមានស្ថិរភាពទីផ្សារបានល្អទេគឺទីហោថាឥឡូវយើងចង់អញ្ចឹងឆ្លងដល់បងពុនអត់បងពុនទៅអញ្ចឹងនាំចូលមកព្រូអត់បងពុនទេបងកុយប៉ិនបើយើងចង់បងពុនស្រាប់តែបងពុនរឹបវិញអញ្ចឹងវាឡើងវិញអាហ្នឹងរឿងទី2ដែលសំខាន់ស្ថិរភាពនយោបាយវាអាចធ្វើឲ្យស្ថិរភាពសេដ្ឋកិច្ចទីផ្សារការនាំចូលហើយវាអាចធ្វើឲ្យមានស្ថិរភាពអតិផរណាអាហ្នឹងដែលសំខាន់ឬមួយហើយមួយទៀតគឺរដ្ឋាភិបាលត្រូវកំណត់តម្លៃទំនិញសំខាន់សំខាន់ដែលជាកត្តាលិកោធ្វើឲ្យទំនិញទីផ្សារទូទៅឡើងថ្លៃណាដូចជាសាំងណាដូចជាសូកដូចជាផលិតផលណារួមរួមឲ្យធំធំហ្នឹងគឺត្រូវកំណត់តម្លៃបើសិនជាមិនបានទេរដ្ឋាភិបាលត្រូវមានគេហៅថា regulation mechanism មួយគេហៅថាយន្តការធ្វើសម្របសម្រួលតម្លៃទំនិញហ្នឹងអាហ្នឹងមិនអាចទំនិញអត់ឡើងថ្លៃបានតើតោងការលើកឡើងនេះភ្លាមៗយើងមិនទាន់អាចដំណាក់តំណងមន្ត្រីនៃរដ្ឋាភិបាលកម្ពុជាបាននោះទេខ្ញុំសុកសវីរ៉េតយូសលីរាយការណ៍ពីខេត្តបាត់ដំបងចាសប្រិមត្តជាទីមេត្រីនីតិព្រឹត្តិការបច្ចុប្បន្ននេះពេលនេះឈានដល់ទីបញ្ចប់ហើយចាសសូមអញ្ជើញលោកនាងតាមដានស្ដាប់នៅកម្មវិធីសន្ទនាមតិជាមួយនឹងលោកខុនអេលិកលោកលោកស្រីនិងប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីបាទជាបន្តទៅនេះវិទ្យុអូស្ត្រាលីសូមនាំមកជូននៅនាទីសន្ទនាមតិបាទដោយថ្ងៃនេះនឹងពិភាក្សាអំពីបច្ចេកវិទ្យាចាប់យកទិន្នន័យពីចម្ងាយឬអង់គ្លេសហៅថា Remote Sensing Technology បាទតើអ្វីទៅជាបច្ចេកវិទ្យាចាប់យកទិន្នន័យពីចម្ងាយហើយតើបច្ចេកវិទ្យានេះគេយកទៅអនុវត្តឬក៏ប្រើប្រាស់យ៉ាងដូចម្ដេចហើយសប្តាហ៍ថ្ងៃបច្ចេកវិទ្យាចាប់យកទិន្នន័យពីចម្ងាយនេះគេប្រើនៅកន្លែងណាខ្លះហើយក្នុងគោលបំណងអ្វីខ្លះបាទនៅថ្ងៃនេះយើងនឹងស្វែងយល់ទាំងអស់គ្នាហើយបើសិនជាមានចម្ងល់ប្រិមិត្តអាចចូលរួមសំណេះសំណាលជាមួយនឹងលោកឡាវេហាបាទដែលជាវាគ្មិនរបស់យើងក្នុងប្រធានបទថ្ងៃនេះបានបាទដោយផ្ញើសារ SMS មកលេខ0614277272បាទឬក៏ចូលរួមការសន្ទនាតាមទំព័រ Facebook របស់វិទ្យុស្រាលីបាទបាទនៅពេលនេះអរគុណលោកឡាវេហាយ៉ាងច្រើនដែលបានឆ្លៀតពេលវេលាមានតម្លៃចូលរួមនៅក្នុងកម្មវិធីរបស់យើងដោយមក Studio របស់យើងផ្ទាល់តែម្ដងបាទបាទសូមអរគុណលោកខុនអាលិចហើយសូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុអូស្ត្រាលីទាំងអស់បាទសូមជម្រាបប្រិយមិត្តបន្តិចផងដែរថាលោកឡាវេហាគឺជាអតីតនិស្សិតនៅសាកលវិទ្យាល័យភូមិន្ទកសិកម្មហើយធ្លាប់ធ្វើការងារនៅក្រសួងដែនដីនគរូបនីយកម្មនិងសំណង់នៅប្រទេសកម្ពុជាហើយក្រៅពីនេះលោកក៏ធ្លាប់បានបម្រើការងារជាមួយនឹងអង្គការក្រៅរដ្ឋាភិបាលមួយចំនួនផងដែរដោយប្រើចំណេះដឹងខាងនិងជំនាញខាងផ្នែកប្រព័ន្ធព័ត៌មានភូមិសាស្ត្របាទហើយមុននឹងចូលដល់នៃការងាររបស់យើងជាដំបូងនេះសូមអបអរលោកផងដែលបានបញ្ចប់ការសិក្សាថ្នាក់អនុបណ្ឌិតនៅសាកលវិទ្យាល័យក្រុងមែលប៊នណាបាទបាទសូមអរគុណលោកគ្រូអលិចបាទហើយលោកសិក្សាខាងផ្នែកនៃវិទ្យាសាស្ត្រព័ត៌មានលំហអាកាសហៅថា Spatial Information Science មិនចឹងណាបាទបាទហើយលោកមានអារម្មណ៍យ៉ាងម៉េចដែរក្រោយការបញ្ចប់សិក្សាក្រោយការបញ្ចប់ការសិក្សារយៈពេល2ឆ្នាំកន្លងទៅហ្នឹងបាទបាទចំពោះអារម្មណ៍ហ្នឹងគឺមានអារម្មណ៍រំភើបដោយសារបានបញ្ចប់ការសិក្សាទៅជោគជ័យហើយចិត្តត្រឡប់ទៅផ្ទះដើម្បីជួបជុំជាមួយគ្រួសារផងដែរបាទហើយឮដំណឹងថាលោកបានបន្ទុះល្អផងដែរហ្នឹងមិនចឹងទេថ្នាក់ស្បានសិតទៅនៃfirst class honor ណាបាទបាទតាមពិតមិនបាន first class honor ហ្នឹងទាំងអស់ទេប៉ុន្តែជាមធ្យមយើងសរុបទៅវាមានចំណាត់ថ្នាក់ប៉ុណ្្នឹងបាទអរគុណលោកហើយជួយអបអរផងដែរជំនាញដែលលោកសិក្សាផ្នែកអនុបណ្ឌិតផ្នែកវិទ្យាសាស្ត្រព័ត៌មានលំហអាកាសហៅថា Spatial Information Science ហ្នឹងជំនាញហ្នឹងគេរៀន
អំពីអ្វីដែលជាដោយថាមុខវិជ្ជាស្នូលដែលគេបរៀននៅក្នុងនេះហ្នឹងបាទបាទនៅក្នុងមុខវិជ្ជាហ្នឹងបើសិនជាយើងចែកទៅវាអាចចែកជា3ចំណាត់ថ្នាក់ធំធំពីព្រោះនៅក្នុងមុខវិជ្ជាហ្នឹងវាមានផ្នែកខាង database គឺយើងសិក្សាស្តីនឹងផ្នែក IT ដែរក៏ប៉ុន្តែ database ហ្នឹងគឺមានបញ្ចូលទិន្នន័យអំពីទីតាំងបាទហើយយើងសិក្សាអំពីការវិភាគថាតើពេលដែលយើងប្រមូលទិន្នន័យទាំងបានហើយ store នៅក្នុង computer ជា database ហើយយើងយកវាមកវិភាគយ៉ាងដូចម្ដេចដើម្បីឲ្យវាក្លាយជាព័ត៌មានមួយដែលមានប្រយោជន៍សម្រាប់ជួយយើងនៅក្នុងការសម្រេចចិត្តហើយទី3ហ្នឹងគឺនៅក្នុងផ្នែកសិក្សាហ្នឹងគឺការដាក់បង្ហាញលទ្ធផលនៃការវិភាគរបស់យើងអញ្ចឹងវាគេហៅថា visualization បាទអញ្ចឹងនៅក្នុងហ្នឹងវាអាចតាមរយៈផែនទីវាអាចតាមរយៈ graphic ជាមួយក៏របាយការណ៍ផ្សេងៗប៉ុន្តែជាសំខាន់ហ្នឹងគឺយើងផ្ដោតទៅលើផែនទីបាទហើយនៅក្នុងការសិក្សាហ្នឹងគឺគេប្រើដូចថាកុំព្យូទ័រជាចម្បងមិនអញ្ចឹងមិនបើថាអត់កុំព្យូទ័រគឺរៀនអាមុខវិជ្ជាហ្នឹងមិនកើតទេមិនអញ្ចឹងបាទហ្នឹងហើយយើងត្រូវការកុំព្យូទ័រជាចាំបាច់សម្រាប់តាំងពីការបង្កើត database ការវិភាគនិងការបង្ហាញទិន្នន័យហ្នឹងបាទនៅពីមុនលោករៀនខាងប្រព័ន្ធព័ត៌មានភូមិសាស្ត្រហៅថា Geographic Information System ណាហើយខាងផ្នែកវិទ្យាសាស្ត្រព័ត៌មានលំហអាកាសហ្នឹងអាពីរហ្នឹងវាខុសគ្នាយ៉ាងម៉េចលោកអាចពន្យល់ភាពខុសគ្នាបានទេបាទតកតងជាមួយនឹង GIS និង Remote Sensing ហ្នឹងគឺបើយើងគិតទៅ Remote Sensing វាអាចចូលទៅក្នុងផ្នែកជាចម្បងគឺការបង្កើតទិន្នន័យពេលដែលយើងបង្កើតទិន្នន័យហ្នឹងបានហើយជាទូទៅយើងយកវាចូលទៅក្នុងប្រព័ន្ធ GIS ដើម្បីយើងធ្វើការវិភាគហើយនឹងរៀបចំដាក់បង្ហាញវាជាផែនទីអាចជាផែនទី 2D ឬមួយក៏ផែនទីលក្ខណៈ 3D បាទអញ្ចឹងអាមួយខាងផ្នែក RS ខាងផ្នែកប្រមូលទិន្នន័យនៃដោយថាចាប់យកទិន្នន័យពីចម្ងាយហ្នឹងគឺអាហ្នឹងដូចថាជាព័ត៌មានឆៅមិនអញ្ចឹងណាយើងប្រមូលបានដើម្បីយើងមកបំលែងវាសម្រាប់ប្រើនៅក្នុង GIS ហ្នឹងណាបើសិនជាយើងគិតទៅនៅក្នុង remote sensing ហ្នឹងក៏វាមានការវិភាគទិន្នន័យដែរក៏ប៉ុន្តែបើយើងចាត់ថ្នាក់វាក្នុងលំដាប់ធំណានៅក្នុងផ្នែក spatial science ហ្នឹងគឺ remote sensing វាអាចចូលទៅក្នុងផ្នែកសម្រាប់បង្កើតព័ត៌មានសម្រាប់បង្កើតទិន្នន័យហើយនៅសម្រាប់ GIS គឺយើងជាទូទៅសម្រាប់ធ្វើការ modeling ធ្វើការវិភាគហើយនឹងការបង្កើតផែនទីផ្សេងៗបាទអញ្ចឹងបើសិនអូម៉ាថានិស្សិតរៀនផ្នែកហ្នឹងចេញមកបើថាគាត់រៀនខាងផ្នែកបច្ចេកវិទ្យាចាប់យកទិន្នន័យពីចម្ងាយឬក៏ remote sensing អីហ្នឹងចេញមកគាត់អាចធ្វើការងារអីខ្លះបានបើយើងគិតទៅអាហ្នឹងវាតកតងទៅនឹង application ការប្រើប្រាស់ remote sensing អញ្ចឹង remote sensing វាអាចប្រើច្រើនណាស់នៅក្នុងវិស័យផ្សេងៗហើយជាពិសេសនៅស្រុកខ្មែរយើងហ្នឹងឃើញភាគច្រើនគឺនៅពាក់ព័ន្ធនឹងអង្គការដែលធ្វើការតាក់ទងនឹងរឿងព្រៃឈើឃើញគាត់ត្រូវការជំនាញនឹងច្រើនបាទតាក់ទងរឿងនឹងដែរបាទដោយសារលោកសិក្សាខាងផ្នែកហ្នឹងហើយធ្លាប់ធ្វើការខាងផ្នែកហ្នឹងអញ្ចឹងខ្ញុំចង់បង្វែរអារម្មណ៍របស់លោកមកពិនិត្យលើរឿងនឹងឲ្យបានស៊ីជម្រៅបន្តិចតាក់ទងទៅនឹងបច្ចេកវិទ្យាចាប់យកទិន្នន័យពីចម្ងាយឬហៅ remote sensing ហ្នឹងតើលោកអាចបញ្យលជូនមិត្តអ្នកស្ដាប់បានទេថាដើម្បីឲ្យងាយយល់ណាថាអីទៅជាបច្ចេកវិទ្យាចាប់យកទិន្នន័យពីចម្ងាយហ្នឹងបាទបើសិនជាយើងឲ្យនិយមន័យជាទូទៅគឺ remote sensing ត្រូវបានគេឲ្យនិយមន័យថាជាសិល្បៈឬមួយក៏ជាវិទ្យាសាស្ត្រវាជាសិល្បៈដោយសារតែនៅពេលដែលយើងយកវាមកបំលែងទៅជាទិន្នន័យហ្នឹងឬក៏ព័ត៌មានហ្នឹងវាត្រូវការការកែសម្រួលមួយចំនួនហើយវាជាវិទ្យាសាស្ត្រដោយសារវាផ្អែកទៅលើការអង្កេតលក្ខណៈវិទ្យាសាស្ត្រដែរទ្រឹស្ដីវិទ្យាសាស្ត្រដែរអញ្ចឹង remote sensing នឹងបច្ចេកទេសសម្រាប់យើងបង្កើតទិន្នន័យដោយមិនចាំបាច់ប៉ះពាល់ផ្ទាល់ទៅនឹងវត្ថុធាតុដែលយើងចង់ប្រមូលទិន្នន័យនឹងឧទាហរណ៍ថាយើងចង់ដឹងថាតើនៅក្នុងប្រទេសកម្ពុជាយើងនឹងមានព្រៃប្រមាណភាគរយអីចឹងទៅយើងមិនចាំបាច់ចុះទៅទីវាលដើម្បីវាស់វែងទេយើងអាចថតរូបពីលើអាកាសនឹងមកហើយយើងបកប្រែវាជាគម្របប្រៃផ្សេងផ្សេងបាទហ្នឹងជានិយមន័យទូទៅរបស់វាបាទអញ្ចឹងតកតងទៅនឹង remote sensing ហ្នឹងគឺគេប្រើវាដើម្បីកត់ត្រាថតទិន្នន័យហើយយើងវាស់វែងវាហើយយើងយកមកវិភាគណាហើយយើងធ្វើវាពីចម្ងាយដែលមិនចាំបាច់ទៅប៉ះដល់កន្លែងផ្ទាល់មួយនឹងវត្ថុធាតុហ្នឹងបាទហើយលោកអាចជម្រាបឲ្យបានទូលំទូលាយបន្តិចបានទេថាបច្ចេកវិទ្យា remote sensing ហ្នឹងគេយកទៅអនុវត្តឬក៏ប្រើប្រាស់ដូចម្ដេចវាមានដំណើរការយ៉ាងម៉េចដែរបាទលោកអាចបកស្រាយពិស្ដារបាទបាទបើសិនជាយើងនិយាយអំពីលក្ខណៈបច្ចេកទេសបន្តិចគឺ remote sensing ហ្នឹងយើងផ្អែកទៅលើ
ចំណាំងផ្លាតរបស់វត្ថុធាតុមានន័យថាឧទាហរណ៍ថាដីឬក៏ទឹកអញ្ចឹងនៅពេលដែលធម្មពលយើងហៅថា energy ហ្នឹងវាជះទៅលើវត្ថុធាតុហ្នឹងវាអាចមានរឿង3កើតឡើងចំពោះវត្ថុធាតុហ្នឹងវាអាចធម្មពលហ្នឹងវាឆ្លោះទៅបាត់ឬក៏វាត្រូវបាន absorb មានន័យថាស្រូបទុកនៅក្នុងវត្ថុធាតុហ្នឹងហើយមួយទៀតគឺវាអាច reflect មានន័យថាវាចំណាំងផ្លាត energy ហ្នឹងទៅវិញបាទអញ្ចឹងអាលក្ខណៈចំណាំងផ្លាតរបស់វត្ថុធាតុនីមួយៗហ្នឹងវា unique មានន័យថាវាមានលក្ខណៈពិសេសរបស់វាដែលនៅពេលដែល sensor ដែលយើងចាប់ដាក់នៅខាងលើលំហសម័យដើម្បីចាប់យកចំណាំងផ្លាតហ្នឹងយើងអាចយកមកទិន្នន័យហ្នឹងយកមកចំណាត់ថ្នាក់ថាហ្នឹងជាប្រភេទទឹកឬមួយក៏ជាប្រភេទប្រៃអីជាដើមបាទអញ្ចឹងនិយាយឲ្យខ្លីគឺវាផ្អែកទៅលើចំណាំងផ្លាតធម្មពលដែលខ្ទាតចេញពីវត្ថុធាតុនីមួយៗនៅលើផែនដីរបស់យើងហ្នឹងបាទមើលពេលដែលលោកលើកឡើងថាប្រើប្រាស់ធម្មពលហ្នឹងគឺក្នុងទម្រង់យ៉ាងម៉េចក្នុងទម្រង់ថាជារស្មីឬក៏ជាពន្លឺឬក៏ជាអីបាទនៅក្នុងធម្មពលយើងអាចមានពីរគឺធម្មពលជារស្មីជា light ហ្នឹងឬមួយក៏ធម្មពលជា sound អញ្ចឹង sound ហ្នឹងភាគច្រើនគឺសម្រាប់នៅក្នុងទឹកដែលគេប្រើសម្រាប់ទូរថាធ្វើផែនទីតាក់ទងទៅនឹងបាទសមុទ្របាទសមុទ្រអីជាដើមហ្នឹងបាទហើយដែលតាក់ទងទៅនឹងពន្លឺហ្នឹងភាគច្រើនគឺយើងផ្អែកទៅលើពន្លឺរបស់ព្រះអាទិត្យបាទហើយវាមាន system ខ្លះដូចជាពពួករ៉ាដាហ្នឹងគឺវាមានធម្មពលដើម្បីបញ្ចេញទៅខ្លួនវាយើងមិនចាំបាច់ផ្អែកទៅលើព្រះអាទិត្យទេដូចជាពពួករ៉ាដាឬមួយក៏ពពួក LiDAR ជាដើមបាទគឺវាបញ្ចេញធម្មពលទៅខ្លួនឯងហើយ sensor ហ្នឹងវាចាប់យកធម្មពលដែលទៀតចេញមកវិញហ្នឹងបាទបន្តិចទៀតហ្នឹងយើងនឹងពិភាក្សាគ្នាបានស៊ីជម្រៅអំពីរ៉ាដាឬក៏ប្រព័ន្ធ LiDAR ហ្នឹងគឺថាយើងបាញ់កាមេរ៉ាស្មីចេញពីឧបករណ៍ណាមួយអញ្ចឹងណាអញ្ចឹងសរុបទៅបើជាការពិតទៅបើដើម្បីនិយាយឲ្យងាយយល់ស្ដាប់នឹងគឺថាបច្ចេកវិទ្យាចាប់យកទិន្នន័យពីចម្ងាយហ្នឹងគឺมันខុសពីវិញ្ញាណរបស់មនុស្សទេមិនអញ្ចឹងណាព្រោះយើងមានភ្នែកអញ្ចឹងការវាស់មើលចម្ងាយយើងគ្រាន់តែសម្លឹងមើលទៅយើងអាចដឹងថាវត្ថុហ្នឹងចម្ងាយប្រមាណពីខ្លួនយើងអាចថា2-3ម៉ែត្រឬក៏ច្រើនគីឡូអីអញ្ចឹងឬក៏ដាច់ឆ្ងាយជើងមេឃអីអញ្ចឹងយើងអាចស្មានបានក៏ប៉ុន្តែបើនិយាយអំពីបច្ចេកវិទ្យា remote sensing ហ្នឹងគឺគេប្រើវានៅក្នុងលក្ខណៈដែលធ្វើឲ្យការគិតហ្នឹងវាមានភាពសក្រិតជាងមុនអញ្ចឹងដឹងថាហ្នឹងវាប្រមាណម៉ែត្រប្រមាណម៉ែត្រពិតប្រាកដអីអញ្ចឹងមិនអញ្ចឹងណាបើយើងគិតវាស់វែងជាប្រមាណម៉ែត្រប្រមាណម៉ែត្រហ្នឹងអាហ្នឹងវាចូលទៅខាងផ្នែក survey យ៉ាងជាងទៅ survey នៅលើដីបើតាមពិតបើយើងប្រៀបធៀបជាមួយនឹងភ្នែកហ្នឹងគឺត្រឹមត្រូវហើយ sensor ហ្នឹងវាដូចជាភ្នែកអញ្ចឹងពីព្រោះភ្នែករបស់យើងហ្នឹងយើងឃើញថាវត្ថុធាតុហ្នឹងវាពណ៌បៃតងឬក៏ពណ៌ខៀវឬក៏ពណ៌ក្រហមហ្នឹងគឺអាស្រ័យទៅលើការ reflect ការចំណាំងផ្លាតរបស់វត្ថុធាតុហ្នឹងទៅតាម energy ដែលវាទទួលបានបាទមានលក្ខណៈស្រដៀងគ្នាអញ្ចឹងដែរក៏ប៉ុន្តែនៅក្នុង remote sensing គឺយើងបំលែងចំណាំងផ្លាតហ្នឹងឲ្យទៅជា pixel នៅក្នុង computer ណាពេលដូចស្រដៀងទៅនឹងយើងថតរូបកាមេរ៉ា digital យើងហ្នឹងគឺពេលដែលយើងថតមកអាពន្លឺដែលវាជះមកវិញហ្នឹងគឺយើង record ទុកជា pixel នៅក្នុង pixel មួយមួយហ្នឹងវាមានតម្លៃរបស់វាដែលយើងអាចយកមកចាត់ឋានៈវាបានទៅពេលក្រោយបាទហើយនៅពេលដែលអាពន្លឺហ្នឹងវាចាំងផ្លាតមកវិញហ្នឹងគឺអាឧបករណ៍ដែលទទួលយកព័ត៌មានហ្នឹងវាដឹងថាវត្ថុហ្នឹងជាវត្ថុអីអាចដឹងថាជាផ្ទៃដីវាលខ្សាច់ឬក៏ជាកលែងដែលមានព្រៃឈើឬក៏ជាទឹកគឺយើងអាចដឹងបានមិនអញ្ចឹងណាតាមពិតកុំព្យូទ័រអាចដឹងបានទេក៏តែយើងមានវិធីសាស្ត្រសម្រាប់ប្រាប់វាណាឧទាហរណ៍ថានៅក្នុងការចំណាំងផ្លាតចន្លោះពីតម្លៃពី0ទៅដល់50អញ្ចឹងទៅនៅក្នុងដែនអេឡិចត្រូម៉ាញេទិកប៉ុណ្ណេះហ្នឹងវាអាចជាអីជាទឹកឬមួយក៏ជាព្រៃបាទអញ្ចឹងយើងជាអ្នកបញ្ជាវាហ្នឹងគឺសម្រាប់ប្រាប់ទៅកុំព្យូទ័រហ្នឹងថាតើចន្លោះប៉ុណ្ណាតម្លៃប៉ុណ្ណានឹងជាវត្ថុធាតុអីយើងប្រាប់ទៅវាបាទអញ្ចឹងសប្តាហ៍ថ្ងៃហ្នឹងនៅក្នុងពិភពលោកហ្នឹងបច្ចេកវិទ្យាចាប់យកទិន្នន័យពីចម្ងាយ remote sensing technology ហ្នឹងគឺគេអាចយកវាទៅប្រើប្រាស់ឬក៏អនុវត្តនៅកន្លែងណាខ្លះបាទចំពោះapplication របស់ remote sensing ហ្នឹងគឺគេប្រើច្រើនណាស់នៅក្នុងប្រទេសកម្ពុជាហ្នឹងយើងអត់មានឯកសារថាប្រើនៅកន្លែងណាខ្លះទេក៏តែនៅនិយាយពីពិភពលោកណានៅប្រទេសដទៃទៀតសប្តាហ៍ថ្ងៃគេប្រើវាដើម្បីអីខ្លះបាទវាគេប្រើច្រើននៅយើងអាចចែកចេញជា2សំខាន់គឺថ្នាក់ជា global scale មានន័យថាគេគ្រប់គ្រងផែនដីយើងទាំងមូលហើយថ្នាក់ជា local scale សម្រាប់តំបន់មួយមួយអញ្ចឹងថ្នាក់ជា global scale គេអាចគ្រប់គ្រងតាក់ទងទៅនឹង
vegetation cover មានន័យថាគម្របបៃតងនៅលើផែនដីហ្នឹងតើវាប្រែប្រួលរបៀបម៉េចវាអាចតាក់ទងទៅនឹងស្ទប់អូហ្សូនបាទបាទវាអាចតាក់ទងទៅនឹងការគ្រប់គ្រងការរលាយរបស់ទឹកកកនៅតំបន់ប៉ូលហ្នឹងបាទអាហ្នឹងគឺលក្ខណៈជា global scale បាទលក្ខណៈជា local scale វាអាចតាក់ទងទៅនឹងការបំរែបំរួលព្រៃឈើ deforestation អាចតាក់ទងទៅនឹងការ land degradation បាទការហូរច្រោះដីហើយតាក់ទងទៅនឹងការគ្រប់គ្រងកសិកម្មជាដើមអាហ្នឹងនៅផ្នែកខាង local scale បាទហើយឧទាហរណ៍មួយទៀតក៏អាចគឺគេអ្នកវិទ្យាសាស្ត្រហ្នឹងគេប្រើសម្រាប់មើលសីតុណ្ហភាពរបស់មហាសមុទ្រធំធំផងដែលមានការប្រែប្រួលមិនចឹងទេបាទគេអាចប្រើឬក៏ប្រើវាដើម្បីចាប់មើលថាតើតំបន់ណាដែលមានភ្ជុះខ្លាំងឬក៏មានអីខ្លាំងហ្នឹងគឺគេអាចមើលដឹងមិនចឹងណាបាទយើងតាក់ទងទៅនឹងការប្រែប្រួលអាកាសធាតុដូចជាភ្ជុះដូចជាភ្លៀងឯហ្នឹងអាហ្នឹង remote sensing វាជាផ្នែកមួយទេព្រោះពីព្រោះ model ភ្លៀង model អីទាំងអស់ហ្នឹងវាមានកត្តាផ្សេងផ្សេងទៀតវាមិនមែនតាក់ទងទៅប៉ុណ្ណឹងទេណាអញ្ចឹង remote sensing វាអាចផ្ដល់ទិន្នន័យមួយផ្នែកចូលទៅក្នុងការទស្សន៍ទាយអំពីភ្លៀងធ្លាក់អីហ្នឹងជាដើមបាទបាទនៅក្នុងគណៈពេលនេះលោកលោកស្រីនាងកញ្ញាកំពុងតាមដានស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុអូស្ត្រាលីបាទគឺកម្មនីតិសន្ទនាមតិនៅថ្ងៃនេះយើងពិភាក្សាអំពីបច្ចេកវិទ្យាចាប់យកទិន្នន័យពីចម្ងាយជាមួយវាគ្មិនរបស់យើងគឺលោកឡាវេហាបាទនៃចំណុចមួយទៀតខ្ញុំចង់សួរលោកនឹងគឺថាបច្ចេកទេសនឹងគេអាចប្រើនៅក្នុងស្ថានភាពគ្រោះអាសន្នបានដែរទេបាទលោកអាចលើកជាឧទាហរណ៍បានដែរទេបាទនៅបច្ចុប្បន្នហើយព្រោះឧទាហរណ៍យើងឥឡូវយើងឧទាហរណ៍មើលនៅក្នុងករណីទឹកជំនន់បាទនៅពេលដែលទឹកជំនន់ហ្នឹងវាយើងអាចចែកចេញជា3ដំណាក់កាលវាមានទី1តាក់ទងទៅនឹង pre event តើមុនពេលកើតទឹកជំនន់ហ្នឹងគេអាចធ្វើបានអញ្ចឹងគេអាចយក remote sensing ហ្នឹងប្រមូលទិន្នន័យហើយ predict ទឹកភ្លៀងអញ្ចឹងមានន័យថាគេអាចប្រកាសថាតើព្យាករថាតើភ្លៀងធ្លាក់នៅតំបន់ណាខ្លះហើយប្រហែលថ្ងៃអីចឹងទៅអាហ្នឹងគេហៅថា pre event បន្ទាប់មកវាដល់ដំណាក់កាល event ហ្នឹងវាកើតឡើងអញ្ចឹងកាលណាវាកើតឡើងគេត្រូវការដឹងថាតើទឹកហ្នឹងលិចនៅតំបន់ណាខ្លះហើយត្រូវរើមនុស្សទៅកន្លែងណាហើយជាទូទៅទិន្នន័យទាំងអស់ហ្នឹងវាមានការលំបាកក្នុងការប្រមូលដោយសារវាតាក់ទងទៅនឹងការបាំងរបស់ពពកអញ្ចឹងវាអាចមានការលំបាកបន្តមកទៀត post event ហ្នឹងគឺយើងត្រូវធ្វើវាតម្លៃថាតើវាមានផលប៉ះពាល់ខូចខាតអីខ្លះនៅក្នុងតំបន់ហ្នឹងបាទអញ្ចឹងបើសិនជាយើងអាចដឹងនឹងបើសិនយើងអាចដូចថាស្រង់យកទិន្នន័យប្រើប្រាស់ទិន្នន័យនឹងបានត្រឹមត្រូវគឺថាយើងអាចជួយទប់ស្កាត់បានច្រើនតាក់ទងគ្រោះមហន្តរាយស្អីស្អីហ្នឹងមិនអញ្ចឹងទេបាទបាទត្រូវទេព្រោះនៅយើងអាចប្រកាសតាភ្លៀងធ្លាក់នៅកន្លែងណាច្រើនឲ្យមានការប្រុងប្រយ័ត្នជាមុនណាបាទឬក៏ជំនះអីចឹងទៅបាទនឹងវាអាចជួយនៅក្នុងការគ្រប់គ្រងទឹកជំនន់បាទលោកមានប្រសាសន៍មិញគឺយើងលើកឡើងអំពីការអនុវត្តបច្ចេកវិទ្យានឹងនៅក្នុងទូទាំងពិភពលោកប៉ុន្តែនៅសម្រាប់បរិបទក្នុងប្រទេសកម្ពុជានឹងតើគេអាចប្រើបច្ចេកវិទ្យានឹងក្នុងកិច្ចការអីខ្លះបានកន្លងមកខ្ញុំឃើញនៅក្នុងប្រទេសកម្ពុជាយើងនឹងមានប្រើប្រាស់ទៅជាការបង្កើតគេហៅថាទិន្នន័យគម្របព្រៃឈើបាទគឺអានឹងយើងផ្អែកទៅលើការបកប្រែពីរូបថតផ្កាយអណ្ដតនឹងដែរបាទហើយមានការប្រើប្រាស់តកតងទៅនឹងការគ្រប់គ្រងតំបន់ការពារដើម្បីមើលថាតើព្រៃនឹងប្រែប្រួលយ៉ាងម៉េចស្ថានភាពព្រៃនឹងបាទហើយកន្លងមកទៀតនឹងដែរក៏យើងឃើញមានការប្រើប្រាស់នៅក្នុងវិស័យសិក្សាអំពីបរិស្ថានវត្ថុវិទ្យាដែលយើងថតរូបពីលើអាកាសនឹងដើម្បីមើល landscape មើលលក្ខណៈរបស់ទីតាំងនឹងតើវាខ្ពស់ទាបអីយ៉ាងម៉េចជាដើមបាទហើយចុះគេអាចប្រើអានឹងសម្រាប់មើលថាតកតងនឹងរ៉ែអីឧទាហរណ៍ណាកន្លែងណាមានរ៉ែអីខ្លះគេអាចប្រើអានឹងមើលដឹងដែរទេហើយចុះមួយផ្នែកទៀតហ្នឹងគេអាចប្រើ remote sensing ហ្នឹងសម្រាប់ដូចថាមើលកន្លែងណាដែលមានប្រេងច្រើនឬក៏អីយើងអាចមើលដឹងដែរទេអាហ្នឹងអាហ្នឹងគេបានប្រើប្រាស់ហើយនៅក្នុងវិស័យហ្នឹងក៏ប៉ុន្តែខ្ញុំអត់ច្បាស់ថាគេយកទៅប្រើប្រាស់យ៉ាងល្បិតមិនទេប៉ុន្តែបើយើងមើលទៅក្នុងទ្រឹស្ដីវិញគឺថាវត្ថុធាតុមួយមួយហ្នឹងវាមានលក្ខណៈចំណាំងផ្លាតហ្នឹងវាផ្សេងផ្សេងគ្នាអញ្ចឹងប្រេងហើយនឹងរ៉ែហើយនឹងដីធម្មតាហ្នឹងគឺវាមានការចាំងផ្លាតផ្សេងគ្នាអញ្ចឹងមានន័យថាបើសិនជាយើងអាច design ឲ្យ sensor ហ្នឹងវាចាប់យកភាពខុសគ្នាហ្នឹងអញ្ចឹងយើងអាចបកប្រែថាតំបន់នេះអាចមានប្រេងឬក៏មានរ៉ែបានហើយ
ស្ដាប់ទៅគួរឲ្យចាប់អារម្មណ៍មែនទែនពីការវិវត្តនៃបច្ចេកវិទ្យាហើយនឹងបច្ចេកវិទ្យាហ្នឹងកម្មហើយនឹងបច្ចេកវិទ្យាកុំព្យូទ័រដែលត្រូវការជាចាំបាច់នៅក្នុងផ្នែកហ្នឹងលោកបានជ្រាបហើយថានៅប្រទេសកម្ពុជាថ្មីថ្មីហ្នឹងគឺគេប្រើបច្ចេកវិទ្យា remote sensing ហ្នឹងគឺសម្រាប់សិក្សាអំពីតំបន់អង្គរដែលគេប្រើបច្ចេកវិទ្យាមួយលោកបានមានភាសាអាមិញហ្នឹងគឺបច្ចេកវិទ្យា LiDAR ដែលប្រើកាំរស្មី Laser ហ្នឹងសម្រាប់ការវាស់វែងទីតាំងភូមិសាស្ត្រអាហ្នឹងជាផ្នែកមួយនៃការអនុវត្តបច្ចេកវិទ្យាហ្នឹងលោកអាចពន្យល់ឲ្យបានក្បោះក្បាយថាតើការប្រើបាញ់រស្មី Laser ហើយនឹងប្រមូលទិន្នន័យតើគេធ្វើយ៉ាងម៉េចបាទLiDAR នេះវាជាបច្ចេកវិទ្យាមួយវាថ្មីហើយក៏ប៉ុន្តែ concept វានឹងគឺស្តៀងគ្នាទេគឺមានន័យថាយើងមាន sensor មួយដាក់នៅលើឧទាហរណ៍ airplane យន្តហោះអញ្ចឹងទៅរួចហើយ sensor ហ្នឹងគេ design ឲ្យវាមានបាញ់ laser នឹងចុះមកអញ្ចឹងពេលទៅបាញ់ laser នឹងចុះមកគឺវាប៉ះទៅនឹងវត្ថុធាតុទៀតវាប៉ះជាមួយនឹងព្រៃឬមួយក៏ប៉ះជាមួយមេឃឈើអញ្ចឹងហើយបន្ទាប់មកមេឃឈើហ្នឹងវាទៀតវា reflect អាពន្លឺហ្នឹងទៅវិញអញ្ចឹងវាមាន sensor មួយទៀតនៅខាងលើហ្នឹងវាចាំចាប់មើលថាតើ reflect ហ្នឹងមកដល់ពេលណាពីព្រោះយើងដឹងហើយថាចម្ងាយចរវាស្មើល្បឿនគុណរយៈពេលយើងអាចដឹងថាតើវាប្រើពេលប្រមាណដើម្បីដាល់ពី sensor ហ្នឹងចុះទៅប៉ះជាមួយវត្ថុធាតុហើយដាល់ទៅវិញហ្នឹងបាទអញ្ចឹងហើយបានគេអាចបង្កើតជាតន្ត្រី 3D បានសម្រាប់ធ្វើ landscape 3D ហ្នឹងដោយសារតែភាពខុសគ្នានៃម៉ោងដែលវាប៉ះហ្នឹងបាទគួរចាប់អារម្មណ៍មែនទែនហើយកាំរស្មី laser ហ្នឹងគឺវាអត់មានប៉ះពាល់អីដែលអាកម្រិតនៃកាំរស្មីហ្នឹងគឺវាអត់មានប៉ះពាល់អីដល់សុខភាពទេបើសិនជាប៉ះមនុស្សមិនចឹងណាដែលគេប្រើហ្នឹងបាទនៅក្នុងទ្រឹស្ដីគឺវាមិនមានជាប៉ះពាល់ធ្ងន់ធ្ងរទេក៏តែកុំឲ្យយើងមើលទៅវាសម្លឹងទៅវាចំចំបាទបាទហ្នឹងហេងសុយអីប៉ះអ្នកខ្លះដើរទៅងាកមើលទៅកំពុងគេកំពុងធ្វើការបាញ់ laser ហ្នឹងលេខស្បតែចំហ្នឹងវាអាចមានគ្រោះថ្នាក់ប៉ុន្តែសង្ឃឹមថាមិនអញ្ចឹងចុះហើយមួយទៀតហ្នឹងគឺនៃកន្លងទៅនេះអង្គការ NASA ដែលជាអង្គភាពស្ថាប័នផ្នែកកិច្ចការលំហអាកាសរបស់អាមេរិកហ្នឹងគឺថាបានប្រើបច្ចេកវិទ្យា remote sensing ហ្នឹងដើម្បីថតមើលកន្លែងដែលបានបាត់បង់ព្រៃឈើនៅតំបន់នៅប្រទេសមួយចំនួននៅក្នុងតំបន់ Tropicដោយរាប់ទាំងកម្ពុជាផងហើយអញ្ចឹងលោកអាចបញ្យល់បានទេថាហ្នឹងគេបង្កើតផែនទីចេញជាយ៉ាងម៉េចអីយ៉ាងម៉េចបាទគេប្រើវិធីណាវិធីសាស្ត្រណាខ្លះអាហ្នឹងចាំបាច់ត្រូវតែមានផ្កាយរណបបានអាចធ្វើបានឬក៏យ៉ាងម៉េចអាហ្នឹងតកតងនឹងវិសាលភាព global scale ហ្នឹងណាបាទតកតងនៅក្នុង remote sensing ហ្នឹងយើងត្រូវការ sensor ហ្នឹងហើយអញ្ចឹង sensor ហ្នឹងវាអាចយើងដាក់នៅលើយន្តហោះឬមួយក៏យើងដាក់នៅលើ satellite ឬមួយក៏យើងដាក់នៅលើទូកទៅតាម application របស់យើងណាក៏ប៉ុន្តែសម្រាប់ការសិក្សាអំពី vegetation ថ្នាក់ global ហ្នឹងគឺយើងប្រើ satellite image ហើយហើយ satellite image ហ្នឹងគឺមានន័យថា satellite ហ្នឹងវាមាន sensor នៅលើហ្នឹងហើយ satellite ហ្នឹងវាវិលជុំវិញផែនដីរបស់យើងក្នុងរយៈពេលប្រហែលថ្ងៃអញ្ចឹងទៅក្នុងហើយតំបន់មួយមួយហ្នឹងចឹងគេអាចថតយកតំបន់ហ្នឹងបានបាទបាទហើយយកវាមកបកប្រែធ្វើជាផែនទីបាទ vegetation map បាទអញ្ចឹងបានន័យថាប្រទេសទាំងអស់នៅក្នុងពិភពលោកបើសិនជាអាមេរិកចង់តាមដានថាកន្លែងណាអស់ព្រៃអស់ឈើអីហ្នឹងគឺថាมันអាចបកកាយបានគឺព្រោះគេមានបច្ចេកទេសហ្នឹងគេថតជាប់ហ្នឹងមិនអញ្ចឹងណាបាទអាហ្នឹងតាមពិតវាជា project របស់គេធ្វើជាទូទៅឲ្យជារៀងរាល់ឆ្នាំគេតែងតែ publish ថាតើមានការប្រែប្រួលយ៉ាងម៉េចហ៎នឹងជា project របស់គេតែម្ដងបាទហើយចុះដូចនៅក្នុងបាតសមុទ្រអីហ្នឹងតើគេប្រើវាលក្ខណៈរបៀបយើងយកវាទៅអនុវត្តហ្នឹងខុសពីប្រើក្នុងលំហអាកាសយ៉ាងម៉េចទៅក្នុងបាតសមុទ្រអីហ្នឹងអ្វីដែលវាខុសគ្នាហ្នឹងគឺឧបករណ៍ដែលយើងប្រើគឺនៅក្នុងបាតសមុទ្រគេប្រើ sound ឲ្យវាគេបញ្ចេញសំឡេងទៅរួចហើយសំឡេងហ្នឹងវាដាល់ចូលទៅក្នុងទឹកហើយពេលដែលវាប៉ះវត្ថុធាតុហ្នឹងគឺឧបមាថាវត្ថុធាតុវាទាបខ្ពស់នៅក្នុងសមុទ្រអញ្ចឹងអាណាដែលវាខ្ពស់ហ្នឹងវាត្រូវឆ្លងមកផ្លាតទៅវិញបានលឿនបាទហ្នឹងគេអាច record អញ្ចឹងវាស្តៀងគ្នាទេបាទអញ្ចឹងអូខេអញ្ចឹងអរគុណលោកច្រើនមែនតើបានអញ្ជើញមកជួយបញ្យលអំពីបច្ចេកវិទ្យាចាប់យកទិន្នន័យពីចម្ងាយហ្នឹងបាទដោយឥឡូវគឺថាសម្លេងហ្នឹងជាសញ្ញាថាយើងត្រូវដល់ពេលបិទបញ្ចប់កម្មវិធីហើយអញ្ចឹងសូមអរគុណលោកយ៉ាងច្រើនហើយសូមឲ្យលោកបានជោគជ័យនៅពេលត្រឡប់ទៅប្រទេសកម្ពុជាវិញបាទបាទសូមអរគុណលោកអាលិចហើយសូមជម្រាបលោកសូមជម្រាបលាប្រិយមិត្តផងដែរបាទបាទលោកលោកស្រីនិងប្រិយមិត្តអ្នកស្ដាប់ទាំងអស់ជាទីមេត្រីបាទកម្មវិធីផ្សាយរបស់វិទ្យុអូស្ត្រាលីនៅពេលនេះត្រូវដល់ពេលចប់តែប៉ុណ្ណឹងហើយយើងនឹងវិលមកជួប